干嘛 វាគឺជា speaking language វាមានន័យពីរទី1បើសិនជាវាឈរនៅដើមប្រយោគវាស្មើនឹងពាក្យ 为什么 ឧទាហរណ៍你为什么不去你干嘛不去ប៉ុន្តែបើសិនជាវាឈរនៅចុងប្រយោគវាស្មើនឹងពាក្យ做什么ឧទាហរណ៍你在干嘛你在做什么ជាចុងក្រោយខ្ញុំចង់ណែនាំសៀវភៅមួយក្បាលទៀតដល់អ្នកទាំងអស់គ្នាសៀវភៅនេះមានឈ្មោះថា Chinese for Management នេះគឺជាសៀវភៅទី3ដែលខ្ញុំធ្វើការណែនាំទៅអ្នកទាំងអស់គ្នាហើយចំពោះសៀវភៅនេះខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាសិក្សាខ្លឹមសារវាឲ្យបានច្បាស់ហើយចាំរៀនពាក្យតាមក្រោយព្រោះសៀវភៅហ្នឹងផ្ដោតទៅលើជំនាញក្នុងការគ្រប់គ្រងបណ្ដុះគំនិតភាពជាអ្នកដឹកនាំនិងការដោះស្រាយបញ្ហាមេរៀននីមួយៗឆ្លុះបញ្ចាំងពីទិដ្ឋភាពនិងកាតព្វកិច្ចភាពជាអ្នកគ្រប់គ្រងរបៀបជំរុញស្មារតីក្រុមការសម្របសម្រួលតំណែងតំណងក្នុងក្រុមថ្នាក់ក្រោមហើយនិងថ្នាក់លើសៀវភៅនេះទើបតែ release នៅពាក់កណ្ដាលឆ្នាំ2025សរុបទាំងអស់មាន119ទំព័រ cover 15មេរៀនហើយសៀវភៅនេះក៏មាន audio ស្ដាប់ការបញ្ចេញសំឡេងរបស់ជនជាតិចិនផងដែរចំពោះសៀវភៅនេះត្រូវជាមួយនឹងបុគ្គល3ប្រភេទប្រភេទទី1គឺសិស្សនិស្សិតដែលគាត់ចេះភាសាចិនស្រាប់ហើយគាត់ចង់ចាប់យកជំនាញក្នុងការគ្រប់គ្រងប្រភេទទី2គឺបុគ្គលិកដែលមានតួនាទីជាអ្នកគ្រប់គ្រងពីថ្នាក់ទាបដល់ជាន់ខ្ពស់ប្រភេទទី3គឺសម្រាប់បុគ្គលដែលគាត់មានបំណងចង់ស្វែងសិក្សាបន្ថែមទៅលើការគ្រប់គ្រងគាត់ក៏អាចសិក្សាលើសៀវភៅមួយក្បាលនេះបានផងដែរប្រសិនបើអ្នកទាំងអស់គ្នាមានតម្រូវការអាចស្វែងរកសៀវភៅនេះនៅហាង Seven Cafe ដែលមានទីតាំងនៅជិតអូឡ িম্প ិកឬមួយក៏អាចតាក់ទងខ្ញុំផ្ទាល់ក៏បានដែរអរគុណ។